្ងៃនេះមកធ្វើនំឆ្ងាញ់ឆ្ងាញ់ងាយស្រួលធ្វើជូនបងប្អូនទស្សនាទៀតហើយបាទបងប្អូនចង់ចេះធ្វើសូមទស្សនាវីដេអូនេះឲ្យបានដល់ចប់ណាព្រោះថាងាយស្រួលធ្វើមែនទែនចំពោះគ្រឿងផ្សំក៏អត់មានអីច្រើនដែរសាច់នំតុនល្មើយដូចអេប៉ុងបែបនេះទោះទុកដល់ស្អែកទៀតក៏នៅតែតុនល្មើយដែរបងប្អូនសំខាន់រសជាតិនំនេះគឺឆ្ងាញ់មែនទែនបងប្អូនបងប្អូនមានតែម្សៅអូវ៉ាន់ទីនឬមីឡូយើងអាចធ្វើនំនេះបានយ៉ាងឆ្ងាញ់ពិសាផងដែរចាំចឹងមកមើលពីគ្រឿងផ្សំទាំងអស់គ្នាខ្ញុំមានម្សៅមីស្ករសម្សៅ baking powder ម្សៅវ៉ានីឡាពងមាន់ប្រេងឆាម្សៅមីឡូប៊ឺជាមួយនឹងទឹកដោះគោចាបន្តមកទៀតគឺយើងត្រូវការយកប៊ឺទៅរំលាយសិនបងប្អូនចាដើម្បីឲ្យងាយស្រួលធ្វើចាឥឡូវខ្ញុំគោះពងមាន់ចូលចំនួន2គ្រាប់ចំពោះគ្រឿងផ្សំខ្ញុំនឹងប្រាប់បងប្អូនជាបន្តបន្តទៀតបងប្អូនចាពេលដែលយើងគោះពងមាន់រួចរាល់ហើយយើងត្រូវការជាមួយនឹងម្សៅវ៉ានីឡាចំនួន1កញ្ចប់បងប្អូនមានទឹកវ៉ានីឡាក៏បានដែរចាដាក់1ស្លាបព្រាបាយទៅបើសិនជាអត់មានក៏មិនបាច់ដាក់ទេបងប្អូនដាក់នេះគ្រាន់តែឲ្យឈ្ងុយចាចំពោះស្ករសនេះខ្ញុំប្រើ100ក្រាមចាហើយយើងអាចវាយជាមួយនឹងម៉ាស៊ីនបែបនេះដើម្បីឲ្យនំយើងឡើងល្អចាបើសិនជាបងប្អូនអត់មានទេបងប្អូនអាចវាយនឹងដៃធម្មតាបានគ្រាន់តែថារៀងយូរបន្តិចបងប្អូនព្រោះយើងត្រូវការវាយពងមាន់យើងឲ្យឡើងរៀងសតិចចាពងមាន់របស់ខ្ញុំនេះអត់សូវសអីទេដោយសារខ្ញុំប្រើស្ករអំពៅក៏សស្ករអំពៅនឹងគឺដូចគ្នាទេដាក់ទៅបងប្អូនឲ្យតែមានចាហើយចំពោះពងមាន់វិញគឺយើងវាយឲ្យឡើងសប្រហែលជា5នាទីអីសិនណាបងប្អូនបន្ទាប់មកខ្ញុំចាក់ប្រេងឆាចំពោះប្រេងឆាខ្ញុំប្រើ60មីលីលីត្រយើងដាក់ប្រេងឆារៀងច្រើនដើម្បីឲ្យនំយើងទន់ឆ្ងាញ់ណាបងប្អូនហើយបើសិនជាយើងដាក់ប្រេងអូលីវក៏ត្រូវដែរព្រោះថាប្រេងអូលីវរៀងធំក្លិនណាវាយពងមាន់ជាមួយនឹងប្រេងឆាប្រហែលជា1នាទីបានរួចរាល់ហើយយើងចាក់ម្សៅចូលចំនួន130ក្រាមចាហើយម្សៅសូកូឡានេះខ្ញុំដាក់ចំនួន3ស្លាបព្រាបាយបងប្អូននេះគឺ2ស្លាបព្រាបាយបន្តិចទៀតខ្ញុំថែម1ស្លាបព្រាបាយទៀតហើយម្សៅ baking powder នេះខ្ញុំប្រើ6ក្រាមចំនួនកន្លះកញ្ចប់ព្រោះថាមួយកញ្ចប់ហ្នឹងមាន11ក្រាមបងប្អូនអាចវាល់បានបងប្អូនអាចវាល់ជាមួយនឹងស្លាបព្រាកាហ្វេដាក់1ស្លាបព្រាកាហ្វេអញ្ចឹងទៅចាអត់មានអីបបាក់អីបងប្អូនគាត់ថាលើសខ្វះតិចតួចហ្នឹងគឺអត់អីទេចាហើយយើងកូរម្សៅយើងហ្នឹងឲ្យបានសព្វចូលគ្នាបានល្អបងប្អូនយើងមិនបាច់ប្រើម៉ាស៊ីនទៀតទេកូរបានរៀងសព្វហើយខ្ញុំមើលទៅរៀងស្ទើរសូកូឡាអញ្ចឹងខ្ញុំថែមម្សៅអូវ៉ាន់ទីនឬក៏ម្សៅមីឡូហ្នឹងថែមមួយស្លាបព្រាបាយទៀតព្រោះមិនខ្ញុំដាក់2ស្លាបព្រាបាយបងប្អូនបើសិនជាបងប្អូនមានម្សៅកាកាអូគឺម្សៅសូកូឡាពណ៌រាងកម៉ៅចាដាក់តែ2ស្លាបព្រាបាយដឹងតែខ្មៅហ្មងបងប្អូនហើយនំយើងក៏ឆ្ងាញ់ថែមទៀតផងចាឥឡូវយើងកូរបានសព្វល្អហើយយើងចាក់ទឹកដោះគោចំនួន120មីលីលីត្រចូលចាប៊ឺចំនួន1ដុំតូចចាបងប្អូនកាត់រាងដុំប៉ុនមេជើងមកចាខ្ញុំអត់បានថ្លឹងទេចំពោះប៊ឺចាលើសខ្វះតិចតួចក៏អត់អីដែរបងប្អូនយើងយកប៊ឺនោះទៅរំលាយសិនទៅចាហើយបន្ទាប់មកយើងកូរឲ្យបានសព្វល្អទៅម្សៅយើងរៀងរាវជាងមុនបន្តិចចាឃើញទេបងប្អូនឥឡូវរៀងធូរដៃបន្តិចហើយកូរឲ្យបានសព្វល្អមកគឺរួចរាល់តែម្ដងចំពោះនំយើងនំយើងបានកូររួចរាល់ហើយឥឡូវយើងចាប់ផ្ដើមត្រៀមពុម្ពមកបងប្អូនចំពោះពុម្ពនេះខ្ញុំប្រើពុម្ពរៀងវែងបន្តិចបងប្អូនប្រើរៀងវែងរៀងខ្លីតាមការចូលចិត្តហើយខ្ញុំយកប៊ឺមួយដុំហ្នឹងចាមកលាបពីលើពុម្ពចាហើយបន្តិចទៀតខ្ញុំប្រើជាមួយនឹងម្សៅមីដើម្បីមករោយកុំឲ្យពេលដែលយើងចាក់នំទៅជាប់បងប្អូនចាដាក់ប្រហែលជាមួយស្លាបព្រាបាយទៅហើយយើងកលែងម្សៅនឹងឲ្យសព្វស្មើគ្នាបងប្អូនយើងធ្វើបែបហ្នឹងដើម្បីកុំឲ្យពេលដែលយើងចាក់នំជាប់នឹងពុម្ពបងប្អូនហើយខ្ញុំប្រើក្រដាសដុតនំមួយប្រទេសតូចផងដែរដាក់ពីក្រោមណាឥឡូវយើងចាក់នំយើងចូលទៅបើសិនជាបងប្អូនមានម្សៅសូកូឡាវិញគឺពណ៌រាងកម៉ៅជាងហ្នឹងម្សៅកាកាអូអញ្ចឹងណាដោយសារតែខ្ញុំអត់មានខ្ញុំប្រើម្សៅអូវ៉ាន់ទីនម្សៅសូកូឡាធម្មតាចំនួនវិញចំពោះម៉ាស៊ីនដុតនំយើងអាចបើកទុកចោលរយៈពេល5នាទីជាមុនសិនចាំយើងដាក់នំយើងចូលខ្ញុំបើកកម្ដៅនឹងខ្ញុំបើកកម្ដៅនឹង180ហើយរយៈពេល40នាទីនំយើងឆ្អិនល្មមតែម្ដងចាបងប្អូនអាចប្រើម៉ាស៊ីន air fry ដុតក៏បានដែរណាបងប្អូនប៉ុន្តែចំពោះម៉ាស៊ីន air fry យើងត្រូវបន្ថយកម្ដៅបន្តិចដោយសារតែរៀងទាបជាងហើយម៉ាស៊ីនវាខ្លាំងជាងបងប្អូនអញ្ចឹងបើសិនជាយើងប្រើម៉ាស៊ីន air fry យើងកំដាក់ភ្លើងដល់180ហើយយើងដាក់បន្ថយជាងនឹងដោយសារតែវាឆាប់ខ្លោចជាងបងប្អូនហើយបើសិនជាបងប្អូនស្មានអត់ទាន់ត្រូវទេបងប្អូនអាចយកឈើមួយចាក់ដូចនឹងខ្ញុំធ្វើអញ្ចឹងទៅបើសិនជាសាច់នំនៅជាប់អញ្ចឹងចាគឺអត់ទាន់ឆ្អិនទេតែបើអត់ជាប់ទេគឺឆ្អិនបានល្អហើយឥឡូវនេះនំយើងបានឆ្អិនល្អផងដែរបងប្អូនយើងអាចកាត់បានហើយចំពោះសាច់នំនេះវិញណា
nhưng khi nhóm hình thân nhiệt hát tôn là mời tại mặt đòn. Rồi chết bên chân anh nạp bóng bóng chà, nên khi nhóm nhằm mặt đòn hay mặt đòn tiệt chà. Hai chú bóng nông đáng chẳng ai tục bàn dù đá bóng bóng chà, đôi ní nên khi nhóm thơ bị lần nghiệch. Chà chú bóng bật lãng cứ nâu tại tôn là ô bạp nâng bóng bóng chà, rồi chết chân anh mình tên. Chỉ vì xe nông đi hát trường xăm nghe sổ rõ lãng bóng bóng chà, tao tập xa đại kê lụa mà sao thơ nông, tao kì miên sắp cổ bây bóng bóng rồi gặp xa tầm nợp nâng, cứ dương ai rõ bàn tặng áo tại mặt đòn. Chà bà xanh chế bên chất complex xa thơ nhằm tặng áo khní á, chà lấy video rồi bác nhóm màn mặc đào tì bình chạp hai, nên khi nhằm áo con đọt bóng bóng tặng áo khní á, chà bố ca châu tư xin à.